មកវិញសូមជម្រាបសួរប្រិយមិត្តនិងបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីតុកមូល VOD នៅថ្ងៃសុក្រចុងសប្ដាហ៍នេះជាទីរាប់អាននៅសប្ដាហ៍នេះគឺខ្ញុំបាទលើកយកប្រធានបទមួយយកមកជជែកពិភាក្សាក៏ដូចជាសួរដេញដោលជាមួយនឹងវាគ្មិនរបស់យើងគឺនិយាយអំពីអាចកំបាំងនៃការចាប់ខ្លួនលោកសំរង្ស៊ីបាទយើងនឹងពិនិត្យមើលផងដែរថាតើអ្វីដែលជារឿងសំខាន់ដែលនាំឲ្យមានការចាប់ខ្លួននេះវាជាចំណុចអ្វីបាទកុំឲ្យខាតពេលលោកកែមលីយើងដូចលោកបានតាមដានការវិវត្តព្រឹត្តិការណ៍លោកបានជ្រាបហើយរឿងតាក់ទងនឹងការចាប់ខ្លួនលោកសំរង្ស៊ីនេះមានមតិក៏ដូចជាអ្នកវិភាគខ្លះហ្នឹងលោកវិភាគរឿងអំពីការបោះបង្គោលព្រំដែនដែលរដ្ឋាភិបាលប្រទេសកម្ពុជានិងប្រទេសវៀតណាមជំរុញឲ្យបោះឲ្យឆាប់ចប់រវាងប្រទេសទាំងពីរហើយព្រឹត្តិការណ៍មួយនេះគឺជាព្រឹត្តិការណ៍ដែលអ្នកវិភាគខ្លះលោកមើលឃើញថាជាការបង្វែរក្រសែភ្នែកសាធារណជនហើយចំណុចមួយផ្សេងទៀតដែលយើងធ្លាប់ជជែកវិភាគពី3សប្តាហ៍ជាប់គ្នានេះរឿងតាក់ទងជាមួយនឹងយុទ្ធសាស្ត្រនៃការប្រកួតប្រជែងគ្នារវាងគណៈប្រជាជននិងគណៈបកសង្គ្រោះជាតិសម្រាប់លោកតើអ្វីដែលជាចំណុចសំខាន់នៃអាចកំបាំងជុំវិញការចាប់ខ្លួនលោកសំរង្ស៊ីនេះបាទបាទសូមអរគុណមូលហេតុធំកើតចេញពីសារនយោបាយដែលมันមានការពិគ្រោះយោបល់ទូលំទូលាយហើយมันបានវិភាគទៅលើកត្តាវិជ្ជមាននិងអវិជ្ជមានដែលជំរុញឲ្យមានការខឹងសម្បាទី1ទី2ខ្ញុំគិតថាមូលហេតុកើតចេញពីអ្នកនយោបាយដែលមានភាពចាស់ទុំខាងអាយុប៉ុន្តែมันមានភាពចាស់ទុំខាងអារម្មណ៍มันមានភាពអត់ធ្មត់ច្រើនហើយគ្មានភាពជាអ្នកដឹកនាំខ្ពស់ដែលយើងធ្វើការសម្រេចចិត្តតាមកំហឹងនយោបាយវាមិនមែនជារឿងតឡាការវាមិនមែនជារឿងសុភាដែលត្រូវធ្វើអញ្ចឹងទេប៉ុន្តែការសម្រេចចិត្តដោយកំហឹងនយោបាយវាអាចជំរុញឲ្យមានការសម្រេចចិត្តខុសហើយប្រទេសយើងនៅពេលដែលយើងមើលស្ថានភាពមករយៈពេលនេះកំពុងតែដើរនៅលើផ្លូវខុសធ្ងន់ធ្ងរខុសជាងមុនធ្ងន់ធ្ងរបើខ្ញុំមើលទៅទី1ទី2ខ្ញុំមើលស្ថានភាពនេះប្រសិនបើរឿងនឹងវាមិនមែនជាការប៉ិតទៅវិញវាមិនត្រឹមតែផ្ដល់នៅតម្លៃទៀបទៅដល់រដ្ឋសភាខ្លួនឯងទេឬក៏អភ័យឯកសិទ្ធិទេថែមទាំងបើខ្ញុំចង់និយាយខ្ញុំចង់និយាយថារហូតដល់អាចប្រមាថទៅលើព្រះអភ័យឯកសិទ្ធិរបស់ព្រះមហាក្សត្រទៅទៀតព្រោះព្រះមហាក្សត្របានលើកលែងទោសសម្រាប់សំណាងរាជទី1ទី2បើសិនជារឿងនឹងពិតមែនខ្ញុំគិតថាគួរឲ្យសោកស្ដាយដែលយើងមានឋានៈដឹកនាំទៅសែបគប់ជាមួយនឹងទណ្ឌិតបាទហើយសភា120នាក់អត់ដឹងទៅអនុម័តឲ្យបានជាសមាជិកភាពសភាឬមួយក៏អនុម័តឲ្យទៅជាប្រធានក្រុមភៀកតិចភៀកច្រើនមានន័យថាម៉េចមានន័យថាគាត់អត់បានដឹងអំពីថាអ្នកនឹងជាទណ្ឌិតអានឹងបើសិនជារឿងនឹងជាការពិតមែនអានឹងរឿងទី2រឿងទី3ករណីការដែលការចាប់នេះខ្ញុំគិតថាបើសិនជាខ្ញុំជាសម័យខ្លួនខ្ញុំជាលោកហៅនាំហុងវិញខ្ញុំបើសិនជាមានភាពស្អាតស្អំមែនលៀងខ្លួនថាយើងមិនមែនជាអ្នកប្រព្រឹត្តនៅក្នុងរបបខ្មែរក្រហមមែនខ្ញុំប្តឹងទៅតុលាការខ្មែរក្រហមពីព្រោះអាហ្នឹងវាពាក់ព័ន្ធទៅនឹងរឿងអតីតកាល
បើសិនជាគាត់អត់មានប្រព្រឹត្តនឹងមែនវាអត់ត្រូវអញ្ចឹងមែនក្រែងលោកគេផ្ដាល់តម្លៃទៅលើតុលាការខ្មែរយើងវាទៀតបាទសុំស្នើឲ្យអ្នកស៊ើបអង្កេតនៅតុលាការខ្មែរក្រហមជួយស៊ើបអង្កេតមកបើសិនជាគាត់អត់មានបានប្រព្រឹត្តមែនអានឹងតម្លៃរបស់គាត់ខ្ពស់ហ่าហើយកិត្តិយសរបស់គាត់ខ្ពស់មែនតើអានឹងគាត់ត្រូវតែហ៊ានធ្វើបើសិនជាគាត់អត់មានការពាក់ព័ន្ធមែនហើយចង់បញ្ជាក់ថាខ្លួនជាអ្នកស្អាតស្អំបំផុតនៅក្នុងសម័យខ្មែរក្រហមហ្នឹងមួយទី2ទៀតខ្ញុំគិតថានៅក្នុងកលតិស័កនេះបើសិនជាមានការចោតប្រកាន់ករណីអញ្ចឹងមែនខ្ញុំជាតំណាងរាស្ត្រគណបក្សសង្គ្រោះជាតិទាំង55នាក់ខ្ញុំធ្វើលិខិតក្នុងនាមជាតំណាងរាស្ត្រ55នាក់ស្នើសុំឲ្យតុលាការខ្មែរក្រហមស៊ើបអង្កេតមកអ្នកចាញ់នឹងចាញ់អ្នកឈ្នះនឹងឈ្នះណាបច្ចះទៅវិញមែនណាពួកយើងមិនទុកចិត្តតឡាកានៅក្នុងស្រុកសាលាដំបងឧតោឬកំពូលអីយើងប៉ណ្ដឹងទៅតឡាកាខ្មែរក្រហមព្រោះហ្នឹងវាតាក់ទងទៅនឹងរឿងអតីតកាលហើយតឡាកាខ្មែរក្រហមកំពុងតែមានយុទ្ធាធិការស៊ើបអង្កេតនៅឡើយណាក្នុងករណី02 03 04អីក៏ដោយខ្ញុំគិតថាអាហ្នឹងគឺផ្ដាល់យុតិធម៌ច្រើនជាងសម្រាប់ស្ថានភាពបច្ចុប្បន្នហើយអាចជាដំណោះស្រាយផងនៅក្នុងនយោបាយខ្មែរយើងណាបាទបាទរឿងសំខាន់មួយដែលលោកកែមលៃលោកមានប្រសាសន៍នេះគឺជាចំណុចមួយចំនួនដែលសំបីតាលោកក៏លោកមើលឃើញថាហ្នឹងក៏ដូចជាការអនុវត្តមួយផ្លូវខុសដោយលោកមិញលើកឡើងមិញគឺថារឿងបណ្ដឹងលោកសំរងស៊ីដែលព្រះមហាក្សត្រលើកលែងទោសអស់ទៅហើយគឺទាំងអស់ហ្នឹងគឺសុទ្ធតែជាអ្វីដែលដូចជាមិនគួរកើតទៅរួចសោះប៉ុន្តែខ្ញុំរំលឹករឿងអ្វីដែលយើងបានធ្វើការវិភាគរយៈពេល 2-3 សប្ដាហ៍ជាប់គ្នានេះគឺយើងមើលអំពីយុទ្ធសាស្ត្ររបស់គណៈបកនយោបាយទាំងពីរពីព្រោះចង់មិនចង់គឺថានៅតែ2ឆ្នាំទៀតការប្រកួតប្រជែងអាចនិយាយបានថាជាការប្រកួតប្រជែងផ្ដាច់ព្រាត់អាចកើតមានឡើងស្របពេលជាមួយគ្នានេះដែរគឺនៅភូមិរបបដឹកនាំយោធាហ្នឹងគឺបានចាញ់ការដឹកនាំរបស់លោកស្រីអ៊ុងសាន់ស៊ូជីដែលពីគណៈបកប្រឆាំងចំណុចនេះមួយទៀតក៏ជាចំណុចមួយដែលវាតិចច្រើនវាអាចមានឥទ្ធិពលមកដល់ប្រទេសកម្ពុជាយើងអញ្ចឹងបើនិយាយអំពីរឿងឥទ្ធិពលនៃយុទ្ធសាស្ត្រនយោបាយរបស់គណៈបកទាំងពីរវិញខ្ញុំចង់ដឹងថាតើវាអាចជាសញ្ញាមួយដែលជាការបង្ហាញអំពីសកម្មភាពនៃយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនដើម្បីផ្ដួលរំលំគណៈបកសង្គ្រោះជាតិដែរឬទេបាទខ្ញុំសូមបាទលោកប៉ាងអន្ទៀងបាទបាទសូមអរគុណហើយជម្រាបសួរលោកកានលីជម្រាបសួរប្រិយមិត្តដែលកំពុងស្ដាប់កម្មវិធីនេះតាមពិតបើយើងមើលអំពីបរិបទនយោបាយនៃប្រទេសកម្ពុជាជាសកម្មភាពរបស់នយោបាយនៃគណៈបកទាំងពីរគឺគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិហ្នឹងខ្ញុំថាមានរឿងច្រើនដែលយើងត្រូវពិសារគ្នាណាប៉ុន្តែគាត់ថាសំខាន់ប្រហែលយើងត្រូវវិភាគទៅលើមធ្យោបាយរបស់គណៈបកទាំងពីរនៅក្នុងការប្រកួតប្រជែងគ្នាហើយចំពោះខ្ញុំចាំមានឆ្នាំណានោះគឺសម្ដេចយុរ៉ាំត្រីធ្លាប់ប្រកាសថាឥឡូវបើយើងឃោសនាយើងកុំបង្អាប់គេមើលយើងព្យាយាមធ្វើដូចអ្នក business អ្នកធ្វើចំនួនណាអ្នកចំនួនគេអត់ដែរផ្អាប់ថាចំនួននោះវាអន់គេលើកឡើងពីផលិតផលរបស់គេប្រសើរប៉ុន្តែចំនួនខ្ញុំថាវាអាចធ្វើចឹងបានវាត្រូវបើគ្រាន់តែថាសប្ដងថ្ងៃនេះតាំងអ្នកនយោបាយគណៈបកកម្មណាតាំងអ្នកនយោបាយគណៈបកប្រឆាំងហ្នឹងគឺព្យាយាមប្រកួតប្រជែងតាមរយៈមធ្យោបាយធ្វើឲ្យដៃគូខ្សោយវាអត់ព្យាយាមប្រកួតប្រជែងតាមរយៈមធ្យោបាយធ្វើឲ្យខ្លួនឯង
ខ្លាំងអាហ្នឹងយើងឃើញជាចំណុចខ្វះខាតហើយខ្ញុំមើលចំពោះរឿងការចេញនៃការចាប់ខ្លួនលោកសំស៊ីប្រធានគណៈបក្សសង្គ្រោះជាតិនេះវាពាក់ព័ន្ធទៅនឹងបុគ្គល2ទី1រវាងគណៈបកនិងគណៈបកប្រជាជនកម្ពុជានិងគណៈបក្សសង្គ្រោះជាតិហើយទី2ជាបុគ្គលផ្ទាល់រវាងសម្ដេចយុរ៉ាន់ត្រៃសាននិងលោកសំស៊ីផ្ទាល់មកយើងឃើញពីរនាក់ហ្នឹងពេលខ្លះមានភាពល្អល្អើនទៅតាមរយៈវប្បធម៌សន្តានាតាមរយៈការពិសាហារួមគ្នារវាងគ្រួសារអញ្ចឹងទៅប៉ុន្តែគ្រាន់តែពីរនាក់ហ្នឹងជាការទូទាយយ៉ាងផ្អើយមកដែលសាធារណជនទូទាយគឺអត់អាចត្រូវគ្នាព្រោះអីពីរនាក់ហ្នឹងទោះបីល្អល្អើនគ្នាក្នុងកលៈទេសៈណាក្រោយក្រោយប៉ុន្តែគោលដៅគឺដូចគ្នាគោលដៅគឺចង់បានកៅអីយុរដ្ឋមន្ត្រីចង់បានទៅកាន់ណាអញ្ចឹងនៅក្នុងគោលដៅដូចគ្នាវិញវាត្រូវការបច្ចេកទេសហើយធម្មតានៅបច្ចេកទេសនេះវាអត់ដែរល្អល្អើនគ្នាបានយូរវាត្រូវដល់ដំណាក់កាលណាមួយត្រូវប្រាច់ប្រត់យកព្រោះអាហ្នឹងវាមានតែមួយចឹងណាហើយបើយើងមើលរឿងករណីលោកសំស៊ីវាមានពីរមួយជារឿងផ្ទាល់ខ្លួនផងមួយជាយុទ្ធសាស្ត្ររបស់គណៈបកផងតាមការវិភាគរបស់ខ្ញុំរឿងផ្ទាល់ខ្លួនបើយើងមើលប្រសាសន៍របស់សម្ដេចយុរ៉ាន់ត្រៃហ៊ុនសែនទៅលើលោកសំស៊ីចឹងគឺគាត់ក្តៅក្រហាយគាត់សម្ដែងមកអាកាសក្រៅក្រហាយខឹងក្រៃក្រោយរឿងសម្ដីលោកសំស៊ីនិយាយប្រៀបធៀបលទ្ធផលបោះឆ្នោតនៅភូមាជាមួយនឹងស្ថានភាពកម្ពុជាទីហោគាត់ប្រើពាក្យប្រាច់ការគាត់ប្រើពាក្យអីចឹងហើយអញ្ចឹងយុរ៉ាន់ត្រៃសម្ដែងកំហឹងនៅហើយចំពោះខ្ញុំថាអាហ្នឹងវាជាការបង្ហាញនៅបញ្ហាផ្ទាល់ខ្លួនហើយអានឹងក៏ជាការរួមចំណែកមួយនៃនាំឲ្យមានចំណាត់ការដែរចំពោះខ្ញុំទោះបីលោកហៅតាមហងត្រូវបានគេយកឈ្មោះគាត់ទៅប្រើនៅក្នុងការចេញការនឹងក៏ដោយប៉ុន្តែខ្ញុំជឿថាវាចេញពីបញ្ហាផ្ទាល់ខ្លួននៃអារម្មណ៍របស់នាយករដ្ឋមន្ត្រីជាងនៅពេលដែលលោកសំស៊ីគាត់មានប្រសាសន៍រឿងបញ្ហារបស់ឆ្នោតនៅភូមិហើយចំណុចទី2យើងមើលជាយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនកម្ពុជាយើងឃើញគឺប្រគល់ប្រជែងជាមួយគណៈបក្សសង្គ្រោះជាតិគឺមានច្រើនវិធីគឺគាត់ព្យាយាមប្រឹងគាត់តាមរយៈកែប្រែប្រព័ន្ធសាធារណៈការយកអង្គរវត្តមកវិញស្អីឡើងឡាគាត់បង្ហាញអាហ្នឹងទី1គាត់ព្យាយាមលើកកម្ពស់មុខមាត់ណាបើទី2ហ្នឹងគឺចំណុចសំខាន់គាត់ព្យាយាមធ្វើឲ្យគណៈបក្សសង្គ្រោះជាតិខ្សោយដែរហើយធ្វើឲ្យគណៈបក្សសង្គ្រោះជាតិខ្សោយគឺតាមរយៈធ្វើម៉េចកុំឲ្យគណៈបក្សសង្គ្រោះជាតិមានឱកាសធ្វើការជាយុទ្ធសាស្ត្រគឺមានឱកាសការគាត់ទៅទប់ទល់គាត់ទៅដោះស្រាយបញ្ហាឧទាហរណ៍ទៅចាប់សកម្មជនចាប់ថ្នាក់ណោមគណៈបក្សសង្គ្រោះជាតិដាក់ពន្ធនាគារព្យាយាមដាក់សម្ពាធទៅលើថ្នាក់ណោមគណៈបក្សសង្គ្រោះជាតិឧទាហរណ៍ដូចដកលោកកឹមសុខាអញ្ចឹងព្យាយាមប្រវែកលោកកឹមសុខានិងលោកសំស៊ីអញ្ចឹងអាការចេញការនោះក៏ជាចំណែកមួយនៃយុទ្ធសាស្ត្រហ្នឹងដែរបាទបាទខ្ញុំសូមស្ដាប់សំណួរឬក៏យោបល់របស់លោកណារិននៅត្បូងឃ្មុំមួយរូបសិនលោកណារិនសូមអញ្ជើញបាទសូមលោកជួយសង្ខេបខ្លីៗលោកណាបាទបាទមេសួរអ្នកសំណួរហើយនឹងជាពេល12រូបផងបាទសូមជម្រាបសួរបងជម្រាបសួរខ្ញុំចង់ផ្ដោតសំណួរទៅលោកបណ្ឌិតកែមលៃព្រោះខ្ញុំធ្លាប់ស្ដាប់លោកបណ្ឌិតពីបបស្រ័យមកដូចជាលោកសិចចំណុចមួយដែលខ្ញុំសំណួរទី1ខ្ញុំចង់សួរខ្ញុំចង់សួរថាតើក្រៅពីការសម្របសម្រួលផ្នែកនយោបាយតើមានទីតាំងអ្វីខ្លះដែលអាចឲ្យលោកសំស៊ីចូលសំបាទបាទបាទអានោះសំណួរទី1របស់ខ្ញុំហើយសំណួរទី2របស់ខ្ញុំខ្ញុំសួរថាខ្ញុំឃើញលិខិតលោកបានជាងមុខជាងមុនគាត់បានផ្ញើមករដ្ឋាភិបាលខ្មែរគាត់មានការព្រួយបារម្ភហើយគាត់ស្នើសុំឲ្យគណៈបក្សទាំង2ចូលទៅចរចាវិញក្នុងវប្បធម៌សន្តិភាពហើយខ្ញុំយកប្រព័ន្ធតុលាការយកមកយាយីប៉ុន្តែដល់ពេលខ្ញុំមើលទៅទូឃើញលោកផៃសុផានគាត់បកស្រាយបាយថាលិខិតហ្នឹងគឺចង់
ូនចំពោះលោកសំស៊ីចំពោះលោកសំស៊ីហ្នឹងគឺជាមនុស្សដែលចូលចិត្តទៅតាមតាមហៅថាតាមនិយាយតាមមូលបង្កាច់ទៅខូចខាងគណៈបកប្រជាជនរហូតអញ្ចឹងទីខណ្ឌនេះគឺផ្ដោតសំខាន់ទៅលើខាងគណៈបកសង្គមជាតិលោកសំស៊ីប៉ុន្តែខ្ញុំបើតាមគិតខ្ញុំគិតថាទីខណ្ឌនេះគឺចង់សំដៅទៅលើគណៈបកប្រជាជនប៉ុន្តែខ្ញុំសូមខ្ញុំវាអត់ច្បាស់អញ្ចឹងខ្ញុំសូមចង់ឲ្យលោកបដិសកែមលៃបកជួយបកស្រាយខិតហ្នឹងមើលតើតាមសំដៅទៅណាណាលោកណាបើទៅលើណាបាទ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 ប៉ុណ្ណឹងទេលោកណាអរគុណច្រើនលោកណារិនមួយទៀតតើបើសិនបើថាលោកថនមហោគាត់ដកពាក្យបណ្ដឹងតើសាលាកាអញសមត្ថកិច្ចមានសិទ្ធិចាប់លោកសំស៊ីទៅទៀតទេបាទអរគុណច្រើនបាទលោកណារិនបាទសូមជម្រាបលាយើងមានអ្នកមីងសូរិយាមួយទៀតពីខេត្តព្រៃវែងខ្ញុំសូមទទួលពីររូបសិនហើយសឹមជូនសំណួរលោកកែមលៃនិងលោកប៉ាងអ៊ុនទៀងបាទជម្រាបសួរបាទជម្រាបសួរលោកវាគ្មិនទាំងពីរផងបាទសូមជម្រាបសួរបាទសូមជឿចាខ្ញុំសូមសម្ដែងបន្តិចកន្លងមកគាត់លោកសំរិទ្ធីគាត់អះអាងថាគាត់នៅតែមកថ្ងៃ16តែដល់ពេលអង្គការទាំងអង្គការសង្គមស៊ីវិលឬក៏តំណាងរាស្ត្រទាំងអស់គាត់សូមស្នើឲ្យផ្អាកពេលណាមកត្រូវមានការបង្ហូរឈាមខ្ញុំឯកភាពនៅបញ្ហានេះហើយក៏ខ្ញុំសូមគាំទ្រដែរនៅបញ្ហាហ្នឹងបើសិនជាមកគឺមានគ្រោះថ្នាក់ប្រជាពលរដ្ឋច្រើនតែនៅពេលក្រោយខ្ញុំត្រូវតែសំឡងពោឲ្យគាត់នឹងបាននៅពេលថ្ងៃវិញចាថ្ងៃណាពេលណាក៏ដោយគឺថាសូមឲ្យគាត់ចូលស្រុកវិញហើយឲ្យគាត់មកបើសិនជាថារដ្ឋាភិបាលនៅតែចាប់អាហ្នឹងក៏ចាប់ទៅចោះអាហ្នឹងបកគោលខ្លួននៅគេទៅហើយទុកឲ្យប្រជាពលរដ្ឋគាត់តាមដានមើលទៅហើយម្យ៉ាងទៀតខ្ញុំចង់សួរថាសូមសួរលោកកែមលៃថាបើសិនជាលោកសំរងស៊ីអត់មកតែរាជរដ្ឋាភិបាលនៅកម្ពុជានឹងអាចមានសិទ្ធឲ្យស្អីអីគេខ្ញុំអត់ចេះហៅពលីអង្គតពូលបាទចាអាចនាំខ្លួនលោកសំរងស៊ីចូលស្រុកបានដែរឬទេចាខ្ញុំចង់សួរតែប៉ុណ្្នឹងឯណាអរគុណច្រើនបាទសូមជម្រាបយើងមានសំណួរពីប្រិមិត្តពីររូបតាក់ទងសំណួរផ្លូវច្បាប់នេះខ្ញុំជឿថាបើសិនជាលោកវាគ្មិនអាចចូលរួមច្បាល់បានក៏ចូលរួមបើមិនអាចទេក៏មិនបញ្ហាអីដែរបាទជឿញលោកកែមលៃបាទសំណួរផ្ដោតលើរូបលោកតាមជាទូទៅលិខិតច្បាស់គេសំដៅទៅលើរដ្ឋពីព្រោះអីភាកជើងអង្គការសហជីវជាតិក៏ទទួលស្គាល់តែរដ្ឋដែលជាសមាជិកហើយរដ្ឋដែលជាសមាជិកនៅលើពិភពលោកនឹងមានប្រទេសខ្លះកុម្មុយនីសប្រទេសខ្លះសេរីប្រទេសខ្លះពាក់កណ្ដាលកុម្មុយនីសពាក់កណ្ដាលសេរីអញ្ចឹងជាទូទៅនៅក្នុងភ្នាក់ងារឬក៏ទូនីតិរបស់អង្គការសហជីវជាតិគឺរក្សានៅសន្តិភាពហើយបង្កើតឲ្យមានការជជែកពិភាក្សាជាលក្ខណៈនយោបាយហើយមានទូនីតិមួយទៀតគឺជំរុញឲ្យប្រទេសនីមួយៗនឹងមាននីតិរដ្ឋអញ្ចឹងលិខិតរបស់បានគីមូននឹងសំដៅទៅលើសិទ្ធិរដ្ឋសិទ្ធិនយោបាយពពោះភាកជនកតិកាសញ្ញាសិទ្ធិសញ្ញាអនុសញ្ញាឬមួយក៏កិច្ចព្រមព្រៀងដែលជាលក្ខណៈអន្តរជាតិអង្គការសហជីវជាតិជឿអ្នកចេញមុខនៅក្នុងការរៀបចំឲ្យប្រទេសទាំងអស់អនុម័តអញ្ចឹងគាត់មានកាតព្វកិច្ចមានយន្តការដើម្បីជំរុញឲ្យការអនុវត្តហ្នឹងណាបាទមិនមែនរុញទៅគណៈបពប្រឆាំងទេអាហ្នឹងតាមពិតពពោះគាត់គិតពីរឿងអ្នកដែលមានអំណាចអ្នកមានអំណាចស្របច្បាប់នៅក្នុងប្រទេសនីមួយៗនឹងគឺរដ្ឋាភិបាលឬក៏គណៈបកឆ្នះឆ្នោតនិយាយរួមណាទី1ទី2គាត់សួរថាបើសិនជាមិនមានការសម្របសម្រួលតើតើយើងមានផ្លូវណាខ្ញុំមើលឃើញខ្ញុំឧទាហរណ៍តំបៅទេណាតំបៅដែលវាមានផ្ទុះច្រើនហើយវាម្រងធ្លាយ
បើសិនជាយើងវះកាត់តបៅនឹងលាងខ្ទុះចេញអីចេញវាអាចឈឺចាប់នៅក្នុងរយៈពេលខ្លីប៉ុន្តែតបៅនឹងវាជាទៅគឺវាងាយស្រួលប៉ុន្តែតបៅនឹងវារៀបផ្ទុះហើយយើងយកអាបិទមកវិញណាយកស្អីមកបិទមកវិញអញ្ចឹងអានឹងមិនងាយជាទេហើយមិនត្រឹមតែមិនងាយជាមេរោគដែលនៅក្នុងតបៅនឹងវាអាចរៀលដាលទៅក្នុងប្រទេសកម្ពុជាយើងបន្តទៅទៀតហើយខ្ញុំមើលឃើញល្បិចនយោបាយដូចខ្ញុំបានលើកឡើងរបៀបជា Tom and Jerry នឹងមិនទទួលបានជោគជ័យទេជាទូទៅខ្ញុំមិនមែនជាអ្នកច្បាប់តាមពិតទៅបើដេកាអញ្ជើញយកមកសាកសួរស៊ើបសួរអាហ្នឹងគេអាចផ្ដល់ជាសាធារណៈប៉ុន្តែដេកាចាប់ខ្លួនមិនប្រកាសថាអូមួយនោះចោលណតិចទៀតខ្ញុំចាប់ពីថ្ងៃទៀតខ្ញុំទៅចាប់អ្នកឯងវាមិនមែនអញ្ចឹងទេអញ្ចឹងបាននេះថាក្រនជាកបិចនយោបាយក្នុងការបំភ័យក្នុងការរៀបកម្លាំងតបពេញពូចតង់អីចឹងអានឹងវាគាត់ថាតើយើងចង់ចាប់ពិតប្រកបអត់ឬក៏ចង់ចាប់ជាលក្ខណៈនយោបាយទី1ទី2បើយើងខ្លាចខាងនោះវិញបើយើងខ្លាចការបង្ហូរឈាមអីយើងចាំបាច់ប្រាប់ទិញសម្បត្តិកប៉ាល់ហោះស្ងាត់ស្ងាត់មកទៅជីឡានម្នាក់ឯងមកគេចាប់ធម្មតាអញ្ចឹងល្បិចនយោបាយដូចគ្នាអញ្ចឹងបានខ្ញុំឲ្យឈ្មោះថាជានយោបាយរបៀបជា Tom and Cherry បាទលោកកាមឡៃចុះបើសិនជាដូចបងសូយ៉ាគាត់សួរអញ្ចឹងគាត់សួរថាចុះបលីសអង្គតពូលចាប់បានអត់ប៉ុណ្ណាសំណួរហ្នឹងខ្ញុំចង់សួរជាសំណួរចេះវិញចុះបើសិនធៀបទីហោថារដ្ឋាភិបាលពិតជាចង់ចាប់ខ្លួនលោកសំរងស៊ីមែនព្រោះគាត់មានទោសអញ្ចឹងតើកន្លងមករដ្ឋាភិបាលធ្លាប់ចាប់ដូចជាលោកហេងពៅដូចជាអ្នកផ្សេងផ្សេងទៀតចាប់បានចុះសំរងលោកសំរងស៊ីគាត់ទៅនៅណាក៏ដោយរឿងអីដែលរដ្ឋាភិបាលចាប់បានប៉ុន្តែសំណួរសួរថាតើរដ្ឋាភិបាលពិតជាមានចេតនាចាប់ខ្លួនលោកសំរងស៊ីមែនហើយឬមួយក៏បើសិនជាគណៈបកប្រជាជនគាត់សិក្សាគាត់ស្រាវជ្រាវទៅគាត់មើលឃើញថាចំណុចដែលគាត់ធ្វើនេះគឺជាចំណុចខ្សោយរបស់សង្គ្រោះជាតិវិញតើសម្រាប់លោកគិតថាកន្លែងចំណុចហ្នឹងលោកសំរងស៊ីគួរតែមកទេឬមួយក៏ដែលការជ្រើសរើសផ្លូវដែលមិនមកហើយស្វែងរកការដោះស្រាយការសម្របសម្រួលតាមផ្នែកនយោបាយហ្នឹងគឺជាចំណុចត្រូវដែលនាំឲ្យគាត់ទទួលបានជាប្រិយភាពលោកប៉ាងអន្ទៀងចំពោះខ្ញុំគណៈបព្វជិជនជាសិស្សសម្ដេចយុរ៉ុនត្រៃហ៊ុនសែនមកអត់ចង់ចាប់ឯកឧត្តមសំស៊ីបើសិនជាចង់ចាប់មិនមែនចាំឯកឧត្តមសំស៊ីនៅក្រៅបានចេញទៅការចាប់ខ្លួនហើយដេកលោកកែមលេងមានប្រសាសន៍អញ្ចឹងគឺនៃការចាប់ខ្លួនយើងចង់ចាប់ខ្លួនណាម្នាក់គេមិនតែចេញមកប្រកាសជាចំហសិនហើយបានស្វែងរកបានចាត់កម្លាំងចាត់អីចាំទៅចាប់អីអញ្ចឹងនេះហើយបាទទី1អញ្ចឹងហើយទី2បើសិនជាចង់ចាប់មែនពេលដែលឯកឧត្តមសំស៊ីចូលមកក្នុងស្រុកអីវិញគឺចេញឯកការវឹបហើយកម្លាំងមានគ្រប់គ្រាន់ក្នុងការបិទព្រំដែនបិទច្រកព្រំដែនទាំងអស់គឺលោកសំស៊ីអត់អាចទៅណារួចទេទី3ខ្ញុំមើលដូចបងសូយ៉ាលើកឡើងរឿងបលីអង្គតពូអញ្ចឹងគឺប្រទេសកម្ពុជាមានបច្ចុប្បន្នច្រើនប្រទេសជាមួយថៃជាមួយទាំងកូរ៉េជាមួយបារាំងអីខ្ញុំមិនចាំអស់ប្រទេសប៉ុន្តែមានបច្ចុប្បន្នច្រើនហើយក្នុងករណីសំករណីដែលការដែលចេញចាប់ខ្លួនលោកសំស៊ីគឺបទល្មើសព្រហ្មទណ្ឌអញ្ចឹងបើសិនជាបទល្មើសព្រហ្មទណ្ឌគឺអត់បញ្ហាបលីអង្គតពូចាប់ប៉ុន្តែសួរថានៅពេលដែលរដ្ឋាភិបាលចេញនៅពេលដែលតុលាការខ្មែរនឹងចេញដីកាចាប់ខ្លួនលោកសំស៊ីហ្នឹងយើងអត់មានឃើញថាដីកានឹងបង្ហោះនៅក្នុង website របស់ក្រសួងមហាផ្ទៃនៅក្នុងបលីអង្គតពូដើម្បីប្រកាសឲ្យបលីអង្គតពូតាមជួយចាប់ឯងហើយបើយើងវិភាគអស់ទៅហ្នឹងគឺចេតនាអត់ចង់ចាប់ឯងប៉ុន្តែជាចេតនាចង់ប្រឡាចហើយបើយើងមើលមិនបានចេតនាចង់ប្រឡាចព្រោះពេលឯង
លោកសំស៊ីគាត់បោះសម្ដីពីក្រៅប្រទេសមកថាការបោះឆ្នោតនៅភូមាហ្នឹងវាជាគំរូល្អវាធ្វើឲ្យមានផលប៉ះពាល់ដល់ការបោះឆ្នោតនៅប្រទេសកម្ពុជាហើយការដួលរំលំនៃរបបប្រជាការនៅភូមាហ្នឹងវាអាចធ្វើឲ្យវាជាអធិពលជាគំរូដល់ការដួលរំលំនៃរបបប្រជាការដល់ប្រទេសកម្ពុជាធ្វើឲ្យនាយករដ្ឋមន្ត្រីខឹងហើយនាយករដ្ឋមន្ត្រីក៏បានធ្វើការប្រៀបធៀបថាសំស៊ីនិងអង្គសន្តិជីខុសគ្នាអង្គសន្តិជីក៏ហ៊ាននៅក្នុងប្រទេសក៏ហ៊ានជាប់គុកប៉ុន្តែសំស៊ីអត់ហ៊ាននេះអញ្ចឹងបាទចំណុចហ្នឹងជាយុទ្ធសាស្ត្ររបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបព្វជិនចង់បានតែមួយគត់ចំពោះខ្ញុំការវិភាគរបស់ខ្ញុំចង់ឲ្យសាធារណជនមើលឃើញថាសំស៊ីជាមនុស្សកំសាអញ្ចឹងពេលដែលសំស៊ីនៅក្រៅគាត់ចេញឯកាហ្នឹងចាំមើលថាសំស៊ីហ៊ានចូលអត់មើលសំស៊ីហ៊ានចូលបានសំស៊ីក្លាហានប៉ុន្តែព្រឹត្តិការណ៍ដែលអាចកើតឡើងដូចចាប់ខ្លួនខ្ញុំមើលជាអត់ផុតទេណាហើយគណៈបព្វជិនបើសិនជាសំស៊ីចូលមកគាត់ចាប់ព្រោះគាត់អត់ចាប់ក៏អត់គាត់ត្រូវចាប់ចាស់ហើយប្រហែលជាគាត់អូសទូបន្តិចទៅគាត់នឹងមានប្រធានការបន្តទៅទៀតប៉ុន្តែបើសិនជាសំស៊ីអត់ចូលវិញលោកសំស៊ីអត់ចូលវិញគឺជាជោគជ័យរបស់គណៈបព្វជិនមួយហើយនឹងរបស់សម្ដេចយុរ៉ាន់ត្រីដែលថាសំស៊ីកសាកនឹងត្រូវហើយបង្ហាញឃើញដែរសំបីតែគាត់ដីកានោះដែលគាត់អាចជាប់គុក2ឆ្នាំហ្នឹងសំឡេង2ឆ្នាំគាត់ទាំងហ៊ានមកផងអង្គសន្តិជីហ៊ាននៅក្នុងគុក25ឆ្នាំអញ្ចឹងចំណុចសំខាន់គឺផ្លែកគ្នាបរិបត្តិនយោបាយនៅភូមានៅកម្ពុជាគឺខុសគ្នាតាំងគណៈបព្វឆាងអញ្ចឹងឯលោកប៉ាងន្ទាបាទចំពោះខ្ញុំថាអានោះវាជាចំណុចខ្សោយរបស់គណៈបព្វអាដាមសំស៊ីណាបាទចំពោះខ្ញុំគឺគណៈបព្វទី2ខ្លាចរឿងមួយខ្លាចបាត់បង់ការគ្រប់គ្រងរបស់ប្រជាពលរដ្ឋហើយនៅពេលដែលខ្លាចបាត់បង់ការគ្រប់គ្រងរបស់ប្រជាពលរដ្ឋគឺចំណុច2ដែលខ្លួនខ្លាចហ្នឹងគឺទី1ទង្វើអាក្រក់របស់ខ្លួនទី2ភាពអន់របស់ខ្លួនហើយដូច្នេះគណៈបព្វជិនបើសិនជាចាប់គណៈបព្វចាប់អេដាមសំស៊ីទៀតកាន់តែបង្ហាញភាពអាក្រក់ហ្នឹងកាន់តែខ្លាំងហើយព្រោះចាប់អ្នកដឹកនាំគណៈបព្វសង្គ្រោះជាតិមួយចំនួនដកអភ័យឯកសិទ្ធិលោកកឹមសុខាវាយសមាជិកសភាគណៈបព្វសង្គ្រោះជាតិណាអញ្ចឹងភាពអាក្រក់ហ្នឹងកាន់តែបង្ហាញខ្លាំងទៅហើយខំលុបលាងឧទាហរណ៍ដូចជាដកឆ្នេរសមុទ្រសាធារណៈដកអង្គរវត្តអីមកវិញខំលុបលាងប៉ុន្តែស្អីដែលជាចំណុចខ្លាំងរបស់គណៈបក្សសង្គ្រោះជាតិគឺបង្ហាញនៅថាខ្លួនឯងជាអ្នកបម្រើប្រជាពលរដ្ឋជាអ្នកក្លាហានក្នុងការតទល់ជាមួយអំពើអាក្រក់ហ្នឹងប៉ុន្តែអញ្ចឹងបានគណៈបក្សប្រជាជននេះគឺព្រោះគណៈបក្សសង្គ្រោះជាតិក៏អត់ក៏អត់តន់កម្មណាក៏អត់តន់មានកំហុសអីទេអញ្ចឹងវាពិបាកយកកំហុសទៅនិយាយទេអញ្ចឹងយុទ្ធសាស្ត្ររបស់គណៈបក្សប្រជាជននៅក្នុងរឿងនៃការហ្នឹងគឺចង់បានតែមួយគត់បង្ហាញឲ្យសាធារណជនថាលោកសំស៊ីជាមេដឹកនាំមួយតុនមេដឹកនាំមួយកំសាអាហ្នឹងគឺចង់បានប៉ុណ្ណឹងជា